បានវិលមកជួបបងប្អូនសាជាថ្មីម្ដងទៀតតាមរយៈគេហទំព័រវិរភាពសំរងស៊ីក្រោមប្រធានបទរបបចៅលួចមន់មិនហ៊ានជីកប្រែកទេបាទបញ្ហាប្រធានបទជីកប្រែកហ្វូណនតាជោនេះនៅតែក្តៅនៅតែចម្រូងចម្រាស់នៅតែមានយោបល់មតិខ្វែងគំនិតគ្នាខ្លះថាជីកខ្លះថាមិនគួរជីកខ្លះថាបំរើឲ្យមហិច្ឆតាចិនខ្លះថាបំរើឲ្យមហិច្ឆតាយួនខ្លះថាបំរើឲ្យផលប្រយោជន៍ខ្មែរមានមតិខ្វែងគ្នាទាំងអស់ជាច្រើនប៉ុន្តែចំពោះខ្ញុំវិញតាងនាមឲ្យគេហទំព័រវិទ្យាសំរងស៊ីខ្ញុំជឿថាមុននឹងខ្ញុំចាប់ដើមនិយាយប្រធានបទនេះខ្ញុំគ្រាន់តែជម្រាបបងប្អូនថាខ្ញុំជឿថាការជីកប្រេកនេះវាមិនផ្ដល់ប្រយោជន៍ឲ្យប្រជាពលរដ្ឋខ្មែរទេហើយវានឹងផ្ដល់ហានិភ័យឲ្យប្រជាពលរដ្ឋខ្មែរអញ្ចឹងតាំងនាងឲ្យគេហទំព័រវិទ្យាសំរងស៊ីសូមប្រឆាំងនឹងការជីកប្រេកនេះដែលនាំឲ្យមានគ្រោះមហន្តរាយនាំឲ្យប៉ះពាល់ដល់អធិបតេយ្យភាពរបស់ប្រទេសកម្ពុជាហើយវាអាចនៅជាមិនមែនជួយសេដ្ឋកិច្ចទេវាអាចជា killing economy វាអាចជាប្រេចជប្រេចជនឹងវាអាចជា economic killer វាអាចសម្លាប់សេដ្ឋកិច្ចបាត់បង់អធិបតេយ្យភាពអញ្ចឹងបានជាគណៈតពរវិទ្យាសំស៊ីគឺប្រឆាំងនឹងការជីកប្រេចតែទោះជាយ៉ាងណាក៏ដោយចុះធានបត់ថ្ងៃនេះវារៀងចម្លែកតិចអញ្ចឹងគ្រាន់តែសូមជម្រាបបងប្អូនថានេះគ្រាន់តែជាសេណារីយ៉ូមួយជ្រុងទៀតនៃខ្ញុំបាទផ្ទាល់តំណាងឲ្យខ្ញុំផ្ទាល់ម្ដងមិនត្រឹមតែមិនមែនជាគេហទំព័រវិទ្យាសំរស៊ីឬក៏មិនតំណាងឲ្យគណៈបពប្រឆាំងអីទេគ្រាន់តែខ្ញុំចង់លើកតរិយកមួយជ្រុងទៀតឲ្យបងប្អូនពិចារណាគឺក្រោមប្រធានបទរបបចៅលួចមន់មិនហ៊ានជីកប្រេកទេហេតុអីបានជាខ្ញុំលើកប្រធានបទហ្នឹងខ្ញុំចង់ឆ្លោះបញ្ចាំងខ្ញុំចង់បញ្ចេញចំណុចសំខាន់2 3ចំណុចឲ្យបងប្អូនពិចារណាថាហេតុអីបានជាបងប្អូនហេតុអីបានជាខ្ញុំនិយាយថាទាញតរិយកថាហ៊ុនសែនហ៊ុនម៉ាណែតនេះមិនហ៊ានជីកប្រេកហើយបើយើងតាមមើលព័ត៌មានអ្នកខ្លះថាដឹងតែជាយ៉ាង 100% ព្រោះហ៊ុនសែនប្រកាសប្រជាពលរដ្ឋថាត្រូវតែជីកនៅក្នុងតម្លៃណាក៏ដោយហើយវាស្ដាប់ទៅគេថាបើអង់គ្លេសគេថា sound good sound like real sound too good to be true ស្ដាប់មើលទៅដូចមែនតែនស្ដាប់ទៅដូចថាវាល្អពេកតែមិនអាចខ្លាចជាការពិតបានអាចជឿបានហើយអ្នកខ្លះនៅតែចាញ់បោកហ៊ុនសែននៅតែមានជំនឿហ៊ុនសែននិយាយថាអូហ៊ុនសែននិយាយច្បាស់គឺសម្រាប់ចិត្តគឺសន្យាច្បាស់ណាស់តែហ៊ុនសែននិយាយអញ្ចឹងគឺមិនអាចឡប់ថយក្រោយទេសំណួរសួរថាហ៊ុនសែនដែលនិយាយការពិតពីអង្ការហ៊ុនសែនសន្យាហើយអាធ្លាប់ធ្វើតាមកិច្ចសន្យាពីអង្ការសន្យាកាត់ដៃស្ដាំបើសញ្ញាឲ្យលោកធានសំរងស៊ីវិលត្រឡប់ហ៊ុនសែនសញ្ញាចូលឲ្យ4 5ដងណាតែស្ដាំអត់ឃើញកាត់ហ៊ុនសែនសន្យាថាបើបាត់ព្រៃឈើមួយដើមទៀតគឺនឹងកាត់ក្បាលចោលហើយឥឡូវក្បាលហ៊ុនសែននៅតដែលក្បាលហ៊ុនសែននៅតដែលទៅជាក្បាលកណ្ដធំពោះកណ្ដធំដោយការទៀតទឹកហើយពងស្វិតទៅវិញអត់ឃើញកាត់ក្បាលទេអញ្ចឹង
ឃើញអាសេចក្តីសម្រេចចិត្តអាការសន្យាដ៏មោះមុតដ៏មោះមងហ្នឹងដ៏អស្ចារ្យហ្នឹងគឺវាមិនឆ្លោះប្រចាំងការពិតទេគឺហ៊ុនសែននិយាយអត់បានការនិយាយអឺភ្លាវភ្លាវនិយាយឲ្យតែរួចពីមាត់ក្អេងក្អាងប៉ុន្តែអត់បានគោរពមិនដែលគោរពពាក្យសន្យាអឺមិនដែលទៅថាការតាំងចិត្តអឺរក្សាពាក្យសម្ដីដែលខ្លួនឯងនិយាយនឹងអឺទេអញ្ចឹងគ្រាន់តែការសម្រេចចិត្តការតាំងចិត្តការធ្វើឡើងអឺច្រឡឹះបើច្រឡោមខាមអួតក្អេងក្អាងហ្នឹងគឺវាមិនឆ្លោះប្រឆាំងការពិតទេគឺការពិតហ៊ុនសែនហ្នឹងគឺមិនចេះគោរពពាក្យសម្ដីអត់គោរពខ្លួនឯងអត់គោរពអឺពាក្យសម្ដីអ្វីដែលខ្លួនឯងនិយាយទេអញ្ចឹងអាសេចក្តីសម្រេចចិត្តវងវាងដូចមនុស្សឈួតនៅលើបណ្ដាញហ្នឹងមិនអាចយកចេកាបានទេហើយទី2គេធ្វើដូចចំណុចទី2ដែលបងប្អូនជឿណាជឿថានឹងជីកព្រែកមែនតើណាគឺថាដោយសារហ៊ុនសែនឥឡូវហ្នឹងមានសេចក្តីក្លាហានមានសេចក្តីក្លាហានមិនខ្លាហានអត់ខ្លាចយួនធ្វើដូចឯណាហ៊ានពើងទ្រូងហ៊ានអីណាប្រឆាំងយួនត្រូវទៅតែជីកអាសេចក្តីក្លាហានហ្នឹងគឺយើងគិតមើលពិតឬមិនពិតកាញ់លោគ្រាន់តែមកសម្ដែងធ្វើជាវិធត់ធ្វើអត់ដោយអត់ខ្លាចយួនគឺហើយអ្នកខ្លះហ្នឹងអាចទៅជឿថាអូហ៊ុនសែនចង់អឺដោះដៃចេញពីយួនអត់ចង់ធ្វើខ្ញុំយួនទៀតកុំជឿអាហ្នឹងក៏ភូតភោអាហ្នឹងក៏ជាវិធត់ដែរបើហ៊ុនសែនមានកណិតចង់ចេញពីយួនតែបន្តិចគឺហ៊ុនសែនប្រហែលជាកលាស់បានហើយប៉ុន្តែហ៊ុនសែននេះជាមនុស្សអត់កណើតមកជីវិតហើយជាកញ្ចះយួនមកជីវិតហើយតាំងពីបំរើយួនតាំងពីអាយុ20ជាងរហូតដល់ឥឡូវចាស់អឺស្វិតពងចង់ចូលអណ្ដៅហើយឃើញមានហ៊ុនសែននិយាយតិចទៀនយួនមួយម៉ាត់ទេឃើញហ៊ុនសែនមានចេតនាណាចង់ដោះដៃចេញពីចវាយនីយយួននឹងទេអត់មានទេតែតែឥឡូវមកធ្វើជីកព្រែកហ្នឹងធ្វើឯងក្លាហានណាប្រឆាំងយួនអាហ្នឹងប្រជាវិធត់ទេកុំជឿអាហ្នឹងបោកប្រាស់ប្រជាវិធត់សុតសាតអាហ្នឹងចំណុចទី2ដែលបងប្អូនថាអូដោយសារហ៊ានប្រឆាំងយួនមកប្រកាសជាជីកណោអត់ទេអាហ្នឹងជាការសម្ដែងនេះទី3ដែលខ្ញុំចង់និយាយគេថាធ្វើឲ្យសេដ្ឋកិច្ចជឿនលឿនធ្វើឲ្យសេដ្ឋកិច្ចជឿនលឿនធ្វើឲ្យខ្មែរយើងនឹងអាចដកដង្ហើមខ្លួនឯងបានអាហ្នឹងការពិតអត់អត់ការពិតទៀតគឺភូតភរបោកប្រាស់ទៀតយ៉ាងម៉េចតាមពិតការជីកព្រែកហ្នឹងគឺធ្វើឲ្យសម្លាប់សេដ្ឋកិច្ចវិញទេ economic killer ទៅវិញទេ killing economy ទៅវិញទេហេតុអីយើងមើលថាការជីកព្រែកហ្នឹងមានបានលុយមកយើងណាយើងមានបានកាន់កាប់ព្រែកហ្នឹងណារហូតដល់50ឆ្នាំនោះបានជាង50ឆ្នាំបានបកលឲ្យខ្មែរវិញហើយអាសេដ្ឋកិច្ចឥឡូវសេដ្ឋកិច្ចទាំងហើមជាងរដ្ឋមិនដោះស្រាយដោះស្រាយទៅជីកព្រែកឲ្យចិនកាន់កាប់ធ្វើចំនួនលើដីខ្មែរស្រែខ្មែរភូមិផភូមិរបស់ខ្មែរហ្នឹងនឹងដេញចលាចេញហ្នឹងហើយខ្មែរអត់បានអីទៀតបាននឹងរងគ្រោះទឹកភ្នែក4ខែទៀតគឺដេញចលាចេញបងប្អូនជាពលរដ្ឋនៅតំបន់ជីកព្រែកហ្នឹងទៀតអញ្ចឹងវាអត់មានទៅដោះស្រាយបញ្ហាសេដ្ឋកិច្ចទេវាត្រូវសម្លាប់សេដ្ឋកិច្ចសម្លាប់ប្រជាពលរដ្ឋខ្មែរដែលរស់នៅតាមដងព្រែកនៅចម្ងាយក្នុង4ខែហ្នឹងទៅវិញទេអញ្ចឹងយើងយល់ឲ្យច្បាស់ពេលណាហ៊ុនសែននិយាយអីយើងបកផ្ទុយទៅជាការពិតហើយបើហ៊ុនសែនថាទៅលិចយើងទៅកើទៅឃើញមុខហ៊ុនសែនហើយអញ្ចឹងហ៊ុនសែននិយាយផ្ទុយទេកុំជឿអញ្ចឹងបានខ្ញុំថា sound too good to be true ស្ដាប់មើលទៅវាប្រួសមិនគួរណាយើងបើយើងអត់ពិចារណាយើងរំភើបណាអូយទីបញ្ចប់ហ៊ុនសែនហ៊ានក្បត់យួនទីបញ្ចប់ហ៊ុនសែនហ៊ានពើងទ្រូងដាក់យួនអត់ទេផេះទេបងប្អូនកុំជឿហ៊ុនសែនហ៊ុនសែន
គេឲ្យស្រែកគេឲ្យសម្ដែងតាមពិតហ្នឹងគាត់ឲ្យលឺឈ្មោះយួនហ្នឹងចង់រៀកនោមដាក់ខោទៅហើយកុំជឿហ៊ុនសែនអាហ្នឹងដែលប្រធានបတ်ខ្ញុំមួយជ្រុងទៀតថារបបចៅលួចមន់មិនហ៊ានជីកប្រែកនេះទេអញ្ចឹងបងប្អូនយើងអ្នកប្រឆាំងអ្នកដែលគិតពីអធិបតេយ្យភាពពិតគិតពីហានិភ័យរបស់ការជីកប្រែកហ្នឹងគឺកំភៃកំបារម្ភគឺរបបហ៊ុនសែនហ៊ុនម៉ាណែតពូចៅលួចមន់3ជំនាន់នេះមិនហ៊ានជីកប្រែកទេកំភៃហេតុអីយើងមើលទៅថាដោយខ្ញុំនិយាយអញ្ចឹងថាសេចក្តីសម្រេចចិត្តស្រែកវងវាងច្រឡឹះបើច្រឡោមខាមធ្វើឆ្លើយដាក់ហ៊ុនសែននឹងគឺជាការសម្ដែងទេគឺមិនពិតទេភាពពិតនឹងឆ្កែនៅតែជាឆ្កែខ្ញុំយួននៅតែជាខ្ញុំយួនភាពគិតនឹងគេហៅថាហ៊ុនសែនវាមានគេហៅអង់គ្លេសហៅថា tracking record of bullshit totally bullshit គឺភូតអាចកបីទាំងអស់គឺមិនមានការពិតទេ bullshit បើនិយាយបកប្រែអចំតែអាចកបីគឺនិយាយឲ្យតែនិយាយហើយយើងត្រូវដឹងថាហ៊ុនសែនធ្វើសេចក្តីសន្យានឹងសន្យាអីគឺជាគេហៅ communist promise ការសន្យាពួកកុម្មុយនីសពួកកុម្មុយនីសវាដែលសន្យាអីវាមានតែសន្យាខ្យល់វាមានតែក្បត់សន្យាវាមានតែមិនគោរពតាមពាក្យសន្យាអញ្ចឹងជាឆាកលខោនយោបាយរបស់ហ៊ុនសែនហ៊ុនម៉ាណែតជាឆាកលខោនយោបាយរបស់ចៅលួចមន3ជំនាន់ហ៊ុនសែនហ៊ុនម៉ាណែតនេះទេកុំជឿថាហ៊ុនសែនហ៊ុនម៉ាណែតនេះហ៊ានក្អកដាក់យួនមែនតែនគឺជាការសម្ដែងទេជឿខ្ញុំទៅអញ្ចឹងបានខ្ញុំទាញតក្ល័យកថាបងប្អូនកំភៃគឺរបបចៅលួចមន3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតនេះមិនហ៊ានជីកប្រែកនឹងទេព្រោះជីកប្រែកនឹងទៅនឹងមានហានិភ័យហើយខ្ញុំនឹងទាញតក្ល័យក3ចំណុច3សំខាន់សំខាន់ដែលថាហេតុអីបានជាចៅលួចមន3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតនឹងមិនហ៊ានជីកប្រែកហើយអ្វីដែលយើងគួរឲ្យកត់សង្កត់បងប្អូនថាទៀតថាក្លាហានណាហ៊ុនសែនក្លាហានហៀនស្រែកដាក់យួនក្លាហានហ្មងបើបងប្អូនវិភាគមើលទៅពូជនេះពូជចៅពាក្យថាចៅចៅលួចមន់បើមនុស្សក្លាហានមិនមែនទៅធ្វើចៅទេមិនមែនទៅលោភមិនមែនទៅខ្លាចពលឺចាំដល់តែពេលល្ងឹតពេលប្រច័ន្ទលិចបានទៅលួចមន់អ្នកស្រុកទេតាមពិតចៅមិនក្លាហានទេតាមពិតចៅគឺវាខ្លាចពលឺចៅគឺវាខ្លាចការពិតខ្លាចចៅគឺខ្លាចម្ចាស់ហ្នឹងជាតារាគឺយួនវានៅតែខ្លាចយួនអញ្ចឹងវានៅចៅនៅតែជាចៅអញ្ចឹងពាក្យថាក្លាហានហ្នឹងមិនត្រូវទេគ្រាន់តែថាធ្វើសម្ដែងធ្វើដូចទីកតើដាក់យួនហ្នឹងតាមកាពិតហ្នឹងភ័យគាត់ឮឈ្មោះយួនហ្នឹងរៀកនោមអាពូចអញ្ចឹងបងប្អូនកុំជឿបាទជំនាញសួរអគ្គនាយករ៉ូបឺតលីហើយយើងខ្ញុំចង់បរិយបញ្យលបន្ថែមទៀតថាហ៊ុនសែនហ៊ុនម៉ាណែតគេថាធ្វើឲ្យកំណើនសេដ្ឋកិច្ចធ្វើឲ្យដកដង្ហើមខ្លួនឯងហ្នឹងអត់ទេបើសិនជាហ៊ានជីកប្រែកហ្នឹងមែនណាគឺសម្លាប់សេដ្ឋកិច្ចទៅវិញទេយើងមើលឃើញតែសេដ្ឋកិច្ចយើងនិយាយថាអូជីកប្រែកទៅបានកំពុងចម្លងបានបន្ធូរបន្ថយពន្ធបានបងប្អូនធ្វើដំណើរប៉ុន្តែយើងភ្លេចគិតតាអាបាត់បង់គេហៅថាសេដ្ឋកិច្ចធំដូចជា EBA ដូចជាអ្នកវិនិយោគទុនល្អត្រឹមត្រូវគេមិនចូលរស៊ីហើយសហគមន៍អឺរ៉ុបគេនឹងផ្ដាច់ EBA បន្ថែមដោយសារយើងទៅខុបខិតជាមួយកុម្មុយនីសផ្ដាច់ការហើយធ្វើបាបហើយនឹងបំបិតសិទ្ធិសេរីភាពប្រជាពលរដ្ឋខ្មែរហ្នឹងហើយអ្នកវិនិយោគទុនត្រឹមត្រូវគេលែងទៅរស៊ីហើយអាមេរិកគេផ្ដាច់ជំនួយមនុស្សធម៌ជំនួយអភិវឌ្ឍជំនួយគ្មានចំណង GSP ហ្នឹងគឺវាជា economic killer ទៅវិញទេវាសម្លាប់សេដ្ឋកិច្ចវិញទេនឹងកុំជឿហ៊ុនសែនថាធ្វើឲ្យ
សេដ្ឋកិច្ចកំណើនឹងអត់ទេអាយើងឃើញទូចទូចត្រីចវាត្រីកភ្លៀងស្រាប់តែបាត់អាត្រីរស់បាត់ដាក់វិនិយោគទុនធំធំអាវិនិយោគទុនដែលមានតម្លៃក្រុមហ៊ុនដែលគេត្រាំត្រូវតែបើចូលមកចូលសោះពួកចិនពួកម៉ាហ្វ្យាពួករត់គ្រឿងញៀនពួកគ្រូឆោបោកតាមអនឡាញអីហ្នឹងអាហ្នឹងវាធ្វើឲ្យប្រទេសយើងមានហានិភ័យហើយថាទៅឲ្យប្រជាពលរដ្ឋដកដង្ហើមខ្ចីប្រជាពលរដ្ឋដកដង្ហើមយ៉ាងម៉េចបាទឥឡូវប្រជាពលរដ្ឋកំពុងតែមានវិបត្តិសេដ្ឋកិច្ចកំពុងតែអត់លុយបង់ធនាគារកំពុងតែអត់ការងារធ្វើកំពុងតែអត់បាយហូបកំពុងតែអត់អង្គចោលឆ្នាំកំពុងតែអត់អង្គចូលពោះជាតិអង្គចូលពោះហើយអត់ទៅដោះស្រាយរឿងវិបត្តិសេដ្ឋកិច្ចរឿងជាពាក់បំណុលរឿងអត់ការងារធ្វើអត់មានសុខាភិបាលទៅជីកប្រេកអាហ្នឹងមិនដោះស្រាយខុសបញ្ហាហើយតែជីកប្រេកនឹងទៀតមិនមែនមានលុយជីកខ្លួនឯងជីកហ្នឹងចិនគេជីកគេធ្វើ operation គេធ្វើ business ចិនគេកាន់កាប់ជាង50ឆ្នាំទៀតមានតែជីកហ្នឹងឲ្យប្រជាពលរដ្ឋខ្មែរមានតែខ្មែរណាអ្នកកាន់កាប់អ្នកធ្វើចំនួនអ្នកបានលុយណាចិនគេខ្ចីដៃយើងប្រើចិនគេយកដីយើងទៅរស៊ីហ្នឹងហើយគេយកមកកាន់កាប់ហ្នឹងដូចឲ្យដីគេទៅទេជាង50ឆ្នាំដើម្បីរស៊ីហ្នឹងចឹងអានឹងដោះស្រាយនឹងដោះស្រាយសេដ្ឋកិច្ចនឹងដោះស្រាយខុសបញ្ហាដោយហ៊ុនម៉ាណែតគេទៅដើរតាក់ម៉ួយមិនទៅតាក់ម៉ួយទៅរកធីមខុកទៅរកចាកម៉ាទៅរកប៊ីលគេទៅរកតាក់ម៉ួយឡើងជួបតាអាឆាយកសងជួបម៉ាក់ហឺនជួបឆារាឆារាពួកសវាំងខូបជួបអីណាពួកអាចអាចែមដើររើសសបកដបហើយថាទៅតាក់ម៉ួយរកការងាររកសេដ្ឋកិច្ចអត់ទៅមានតាក់ម៉ួយអាក្រុមហ៊ុនធំធំក្រុមហ៊ុន Apple ក្រុមហ៊ុន Tesla ក្រុមហ៊ុនអីដូចយួនផងតែតាក់ទៅទៅជួបតាមកហើនឹងតែតាក់ម៉ួយយករោស្អីវាហ្នឹងវាអត់កណើតអញ្ចឹងអញ្ចឹងកុំជឿអានឹងថាឲ្យសេដ្ឋកិច្ចវាកើនឹងมันមានកណើតទេគឺជាពាក្យបញ្ជាបឋមទេតាមពិតវាសម្លាប់សេដ្ឋកិច្ចទៅវិញទេព្រោះយើងអត់បានសិក្សាពីអាផលប៉ះពាល់ណាអាវិនិយោគធំធំវិនិយោគត្រឹមត្រូវគេអត់ហ៊ានចូលរស៊ីអាមេរិកកាត់ផ្ដាច់ជំនួយ EBA គេកាត់នឹងទៀតហ្នឹងគឺយើងនឹងច្បាស់ជាផ្កាពោះហើមពងហើយអញ្ចឹងកុំជឿហើយឥឡូវយើងមើលថាចូលដល់ប្រធានបទសំខាន់ថាហេតុអីបានជាថាចៅលួចមន3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតនឹងមិនហ៊ានជីកព្រែកខ្ញុំមានតក្កល័យក3ទី1គឺដោយសារអីដោយសារពួកហ៊ុនសែនហ៊ុនម៉ាណែតនឹងលួចស្ដាប់សំរងស៊ីលួចយកសំរងស៊ីធ្វើជាគ្រូឲ្យកូនចៅដើរវាយប្រហារលោកប្រធានសំរងស៊ីថាក្បត់ជាតិក្បត់អីទៅត្រូវមួយយួនត្រូវមួយអីប៉ុន្តែភាពពិតហ៊ុនសែនហ៊ុនម៉ាណែតនេះលួចស្ដាប់សំរងស៊ីយកសំរងស៊ីធ្វើ idol ហើយមានបំណងយកលោកប្រធានសំរងស៊ីធ្វើជាគ្រូខ្ញុំថាហ្នឹងល្អប៉ុន្តែបើសិនជាហ៊ុនសែនហ៊ុនម៉ាណែតនេះយកសំរងស៊ីធ្វើជាគ្រូយូរណាស់ទៅហើយគឺមានកំណើតបាត់ហើយប៉ុន្តែវាអត់កំណើតទៅស្ដាប់ទៅយួនស្ដាប់ទៅចិនបើចេះតែស្ដាប់លោកប្រធានសំរងស៊ីលួចកំណត់លោកសំរងស៊ីតាមួយជ្រុងតា 5% ហ្នឹងប្រទេសជាតិហ្នឹងដឹកនាំមានកំណើតបាត់ទៅហើយប៉ុន្តែនេះវាអត់កំណើតប៉ុន្តែឥឡូវតល់ច្រកទី1មិនហ៊ានជីកព្រែកដោយសារលួចស្ដាប់លោកប្រធានសំរងស៊ីលួចធ្វើកូនសេះលោកប្រធានសំរងស៊ីហេតុអី
គឺដោយសារលោកសំរងស៊ីគាត់បញ្ចេញឯកសារបញ្ចេញការសិក្សាស្រាវជ្រាវតាមបែបលក្ខណៈវិទ្យាសាស្ត្រដោយมันអាចប្រកែកបានពីហានិភ័យនៃការជីកព្រែកពីការដឹកនាំគេថាកប៉ាល់ចេញចូលអីវ៉ាន់អីតាមពិតទៅទៅកប៉ាល់ធំហ្នឹងចេញចូលដឹកអីវ៉ាន់ពីអឺរ៉ុបចូលខ្មែរអីហ្នឹងតាមពិតចូលអត់រួចផងហ្នឹងទៅជាប់នៅអង្កោះត្រល់ជាប់នៅវៀតណាមឆ្លងវៀតណាមអត់រួចដដែលហ្នឹងអញ្ចឹងការស្រាវជ្រាវការសិក្សាមានអំណះអំណាងត្រឹមត្រូវហ្នឹងពួកចៅលួចមន3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងឆ្លោយមិនរួចអញ្ចឹងឃើញថាមិនហ៊ានជីកទេដោយសារលោបស្ដាប់លោកធានសំស៊ីលោបធ្វើកូនសិស្សលោកសំនឹងស៊ីខ្ញុំថាហ្នឹងចំណុចល្អបើធ្វើជាកូនសិស្សឲ្យច្បាស់ជាកូនសិស្សមែនតែនចាប់ដើមធ្វើកូនសិស្សលោកធានសំស៊ីតាំងពីថ្ងៃទៅថ្ងៃក្រោយគឺមានកំណើតកុំឲ្យច្រឡឹះបើច្រឡំខាមិនស្គាល់សិស្សមិនស្គាល់គ្រូមិនស្គាល់អាយដុលអាហ្នឹងល្អគឺលោបស្ដាប់ឃើញថាហ៊ុនម៉ាណែតវាលោបស្ដាប់លោកធានសំស៊ីថាការជីកព្រែកហ្នឹងគឺមិនកើតទេដោយសារមានហានិភ័យប៉ះពាល់ដល់បរិស្ថានប៉ះពាល់ដល់អធិបតេយ្យភាពរបស់កម្ពុជាទៅថ្ងៃក្រោយអាចដោយសារចិនហ្នឹងគេមានមហិច្ឆតាវៀតទីខ្លាយជាមហាអំណាចខ្លាំងជាងគេលើពិភពលោកចឹងចង់ធ្វើយកប្រទេសកម្ពុជាហ្នឹងធ្វើជាកន្លែងចិញ្ចោលដឹកសម្ភារៈយោធាតកតងនឹងមហានឹងសមុទ្ររៀមដែលជាមូលដ្ឋានយោធាចិនហ្នឹងហើយនឹងមានការមានហានិភ័យមានចំនួនមានសង្គ្រាមអីបើសិនជាមានការផ្ទុះសារាយគ្នាវាយគ្នាដែលចិនចង់ឈ្លានពានប្រទេសតៃវ៉ាន់ហ្នឹងយកប្រទេសកម្ពុជាធ្វើជាមូលដ្ឋានយោធាដើម្បីវាយទៅចិនហ្នឹងវាយទៅតៃវ៉ាន់ហ្នឹងគឺមានហានិភ័យអញ្ចឹងចំណុចទី1ហ្នឹងអាចមិនជីកព្រែកហ្នឹងដោយសារតែហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងដូចជាភ្ញាក់កំណើតបន្តិចលួចស្ដាប់អវាទដ៏ត្រឹមត្រូវរបស់លោកធានសំស៊ីលួចធ្វើកូនសះដោយមិនបានឲ្យតំណឹបឲ្យរង្វាន់ជូនថ្លៃសាលាឬក៏ជូនថ្លៃតំណឹបអីគ្រូឯងលួចធ្វើជាសះខ្លាចអស់ថ្លៃតំណឹបខ្លាចខ្មាស់គេថាខ្លួនឯងអីនាយករដ្ឋមន្ត្រីប្រធានព្រឹទ្ធសភាដែរទៅស្ដាប់លោកធានសំស៊ីប៉ុន្តែពិតស្ដាប់ហើយលួចស្ដាប់លួចយកលោកធានសំស៊ីនឹងជាអាយដុលបាទខ្ញុំថាបើសិនជាលួចចឹងធ្វើលហូទៅគឺថ្ងៃក្រោយអាចមានកំណើតស្ដាប់ទៅស្ដាប់លោកធានសំស៊ីទៅពូចៅលួចមន3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងនឹងមានកំណើតបាទអាហ្នឹងចំណុចទី1ដែលថាពួកហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងមិនជីកព្រែកទេអាហ្នឹងខ្ញុំសូមបញ្ជាក់បងប្អូនម្ដងទៀតនេះគ្រាន់តែជាតក្កកមួយជ្រុងជាគំនិតរបស់ខ្ញុំមិនឆ្លោះប្រចាំងបកប្រឆាំងមិនឆ្លោះប្រចាំងអ្នកណាទេប៉ុន្តែគ្រាន់តែថាវាអាចចំពោះបងប្អូនខ្លះអាចគិតថាខុសបងប្អូនខ្លះអាចគិតថាត្រូវបងប្អូនគិតខ្លះថា50 50អាហ្នឹងបើបងប្អូនគិតថាខុសកបាត់ចោលទៅបងប្អូនគិតថាត្រូវយកទៅគ្រាន់តែនៅក្នុងបញ្ជាក់ថានៅក្នុងសង្គមលទ្ធិប្រជាធិបតេយ្យការបញ្ចេញយោបល់ហ្នឹងអាហ្នឹងគឺជារោងចក្រគំនិតរោងចក្របញ្ចេញយោបល់រោងចក្រសម្រាប់ផលិតគំនិតថ្មីថ្មីយើងស្ដាប់គ្នាទៅវិញទៅមកបាទជំនាបសួរកញ្ញាណាត់ណាត់អញ្ចឹងយើងគ្រាន់តែបញ្ចេញយោបល់អត់មានណាក្បត់ជាតិអត់មានណាឈួតអត់មានណាលីលាអត់មានណាភ្លឺទេបើបញ្ចេញយោបល់ហ្នឹងបងប្អូនគិតតែខុសបងប្អូនកបត់ចោលទៅបើត្រូវយកទៅបើថា50ខុស50ត្រូវកាត់អា50ចោលយកអា50ទៅអាហ្នឹងខ្ញុំក្រុមបើកវងកញ្ចក់ប៉ុណ្ណឹងប៉ុន្តែឥឡូវចូលដល់ចំណុចទី2ដែលថាពូចៅលួចមាន3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតនេះមិនហ៊ានជីកព្រែកមិនជីកព្រែកទាំងទេបងប្អូនកំភៃគឺ
តលហីកទី2ដោយសារអីដោយសារពូចៅលួចមាន3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតនេះខ្លាចខ្លាចអីគឺខ្លាចការបះបោបះបោលរបស់ប្រជាពលរដ្ឋ4ខេត្តបាទព្រោះការជីកព្រែកហ្នឹងនឹងប៉ះពាល់បងប្អូនប្រជាពលរដ្ឋ4ខេត្តគឺខេត្តកដាលខេត្តកពតខេត្តកែបខេត្តតាកែវអញ្ចឹងមុនការលើកមុនមុនគ្រាន់អាការអភិវឌ្ឍទឹកភ្នែកហ្នឹងធ្លាប់តែអភិវឌ្ឍនេះម្ដុំនោះម្ដុំហើយការក្រោកឈររបស់ប្រជាពលរដ្ឋហ្នឹងលបេះសបោះធ្វើបាបអូថា10 20គ្រួសារនេះទៅអភិវឌ្ឍទៅទឹកភ្នែក10 20គ្រួសារហ្នឹងមានការបាតកម្មលបេះសបោះហ្នឹងមិនច្រើនហ្មងទេអបង្កតមកហ្នឹងទៅងើបឡើងទៅពេលប៉ុ20 30 40នាក់អញ្ចឹងទៅមិនច្រើនហ្មងទេអឺចឹងនៅសៀមរាបនៅអីអញ្ចឹងទៅបងប្អូនប្រជាពលរដ្ឋហ្នឹងមានចំនួនតិចងើបឡើងខ្លះមិនហ៊ានងើបខ្លះហ៊ានងើបគឺទៅពេលប៉ុគឺវាមិនតាក់តងទៅហានិភ័យមិនគម្រាមកំហែងដល់របបចៅលេខមន3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងទេប៉ុន្តែលើកនេះហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងមិនអាចបង្ងើយកន្តើយមិនអាចគេហៅ take it lightly គឺมันអាចមើលស្រាលឬប្រមាថប្រជាពលរដ្ឋបានទេលើកនេះដោយសារអីដោយសារវាមានទ្រង់ទ្រាយធំទ្រង់ទ្រាយធំរហូតដល់ប្រជាពលរដ្ឋតាក់តងប្រជាពលរដ្ឋជីវភាពប្រជាពលរដ្ឋជាច្រើនគ្រួសារហើយរហូតដល់4ខេត្តអញ្ចឹងការផលប៉ះពាល់នឹងវាធំការដេញចម្លៀសធ្វើបាបប្រជាពលរដ្ឋអភិវឌ្ឍទឹកភ្នែកនេះគឺមហាទឹកភ្នែកគឺទឹកភ្នែកយកអញ្ចឹងវាប៉ះពាល់ដល់ទ្រង់ទ្រាយធំប្រជាពលរដ្ឋធំអញ្ចឹងពូជគ្រួសារតកោហ៊ុននឹងភ័យភ័យថាបើអញជីកព្រែកដើម្បីគប់ចិត្តចិនទៅអាចប៉ះពាល់ដល់អំណាចអាចប្រជាពលរដ្ឋមានចំនួនធំមានចំនួនច្រើនអាចធ្វើមហាបាតកម្មមហាបះបោលបាតកម្មយៈបាតកម្មធំដែលមានបងប្អូនប្រជាពលរដ្ឋផលប៉ះពាល់នឹងមានបងប្អូនប្រជាពលរដ្ឋដែលរងទឹកភ្នែកនឹងចំនួន4ខេត្តចឹងវាធំណាស់ចឹងបានតែល័យកទី2ខ្ញុំថាពូជចៅលួយមន់3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតនឹងមិនអាចមិនហ៊ានជីកព្រែកបានដោយសារខ្លាចបងប្អូនប្រជាពលរដ្ឋបះបោលខ្លាចប៉ះពាល់ដល់អំណាចគឺជាការគម្រាមកំហែងអំណាចនៃគ្រួសារចៅលួយមន់3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតនឹងចឹងដោយសារអីដោយសារពេលណាចាប់ដើមកម្រងហ្នឹងទៅនឹងចាប់ដើមចលាស់បងប្អូនទៅហើយពេលណាចលាស់បងប្អូនទៅទៅកន្លែងនេះធ្លាប់រោស៊ីដាំបន្លែដាំចំការដាំផ្កាដាំអីហ្នឹងទៅចលាស់គ្នាឲ្យលុយបន្តិចតួចទៅទៅដាក់គ្នាកន្លែងដីបែកកាហែងអត់មានជីអត់មានជាតិអត់មានមុខរបរអញ្ចឹងទៅហើយដល់តែអត់មានមុខរបរហើយប្រជាពលរដ្ឋនឹងដាច់បាយអត់មានគ្រាប់អង្ករចូលពោះអញ្ចឹងទៅទីផុតមនុស្សយើងអត់មានអ្នកណាគេនៅទ្រាំដល់ថ្ងៃស្លាប់ទេគឺដោយសារកំហឹងដោយសារការឈឺចាប់ដោយសារការស្ងួតក្រពះហ្នឹងអញ្ចឹងបងប្អូន4ខេត្តហ្នឹងនឹងធ្វើការក្រោកឈរឡើងនឹងធ្វើមហាបាតកម្មហ្នឹងជាការគម្រាមកំហែងដល់ធំមួយដល់ការកាន់អំណាចការក្រាញអំណាចរបស់គ្រួសារតកោហ៊ុនហ្នឹងអញ្ចឹងពួកនឹងមិនហ៊ានជីកនឹងដោយសារសេណារីយ៉ូតលហីកចំណុចទី2ហ្នឹងហើយចំណុចទី3ដែលជាចំណុចចុងក្រោយតាមពិតមានចំណុចច្រើនណាស់ប៉ុន្តែគាត់ថាដោយសារពេលវេលាមានកំណត់ខ្ញុំចង់និយាយតែចំណុចលើកចំណុច3សំខាន់ហ្នឹងដែលថាចៅលួចមាន់3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតនឹងមិនអាចហ៊ានជីកព្រែកនឹងបានដោយសារចំណុចទី3ចំណុចសំខាន់ចំណុច
ខ្លាំងជាងគេគឺដោយសារអីដែលខ្ញុំជឿថាគ្រួសារចៅលួយមន់ហ៊ុនសែនហ៊ុនម៉ាណែតនឹងមិនហ៊ានជីកប្រេកហ្នឹងចំណុចទី3ចំណុចចុងក្រោយហើយចំណុចសំខាន់បំផុតគឺដោយសារខ្លាចយួនគឺដូចខ្ញុំជម្រាបពីដើមអញ្ចឹងទៅស្រែកធ្វើស្រែកច្រឡឹះបើច្រឡំខាមកទីកទើដាក់យួនបានន័យថាម៉េចបានន័យថាខ្លាចយួនទេស្រែកធ្វើឲ្យល្អមើលស្រែកធ្វើឯងខ្លាចដូចឆ្កែអញ្ចឹងព្រុសព្រុសប៉ុន្តែអាកតុយវាគ្មានចូលអាគេហៅថាឆ្កែព្រុសអឺតលាក់កតុយអាហ្នឹងបានន័យថាម៉េចព្រុសឲ្យផ្លូវរត់ហ្នឹងអញ្ចឹងខ្ញុំជឿថាមិនអាចជីកប្រេកបានទេដោយសារខ្លាចយួនដោយសារខ្លាចច្វាយដើមដោយសារហ៊ុនសែននឹងមានជំងឺបាក់ស្បាតជំងឺខ្លាចយួនហ្នឹងគឺជាជំងឺបាក់ស្បាតរបស់ហ៊ុនសែនអាជំងឺខ្លាចយួនហ្នឹងដោយសារខ្លាចបាត់បង់តំណែងបាត់បង់អំណាចហើយសំណួរសួរថាអេអត់ទេមានសេនាយោមួយទៀតខ្ញុំចង់និយាយមានបងប្អូនខ្លះគាត់ថាអត់ទេនឹងជីកដោយសារអីដោយសារអាការជីកហ្នឹងវាផលដល់ផលប្រយោជន៍ឲ្យយួនទេយួនធ្វើប្រតិកម្មអឺធ្វើជាប្រតិកម្មคล้ายคล้ายធ្វើជានយោបាយថាប៉ះពាល់តាមពិតអាចអឺការជីកប្រេងនឹងផ្ដល់ផលប្រយោជន៍ឲ្យយួនខ្ញុំអត់យល់ស្របនឹងចំណុចហ្នឹងឯងដោយសារអីដោយសារអញ្ចេះយើងមើលអ្នកណាជាអ្នកជីកប្រេងចិនជាអ្នកជីកបើចិនជាអ្នកជីករឿងអីចិនជីកទៅឲ្យផលប្រយោជន៍យួនបងប្អូនយល់ស្របមួយខ្ញុំឯងខ្ញុំជឿថាបើរបបហ៊ុនសែនហ៊ុនម៉ាណែតនឹងធ្វើអីអាហ្នឹងផ្ដល់ផលប្រយោជន៍យួនអាហ្នឹងវាសមហេតុផលខ្ញុំជឿប៉ុន្តែអានេះជាគម្រោងការផុសចិនគម្រោងការផុសចិនរឿងអីទៅផ្ដល់ផលប្រយោជន៍ឲ្យយួនអាហ្នឹងវាអត់សមហេតុផលទេបងប្អូនចិននេះយើងដឹងហើយថាពាក្យថាកលាចិនយើងដឹងហើយថាចិនទៅណាគឺអ្នកនោះម្ដាយចំណេញទេចិនគ្រាន់តែជើងក្តាមប្រៃមួយវាមិនចែកឲ្យយើងស៊ីបបក្តៅផងចិនគ្រាន់តែតាហ៊ូស្អុយម្ដុំហ្នឹងវាមិនចែកឲ្យយើងស៊ីបបក្តៅពេលព្រឹកផងរឿងអីចិនហើយនឹងយួននឹងសត្រូវស៊ីសាច់ហត់ឈាមរឿងអីចិនអីដល់ចិត្តល្អមកជីកប្រេកខ្មែរហើយអឺផ្ដល់ផលប្រយោជន៍ឲ្យយួនអានឹងសមហេតុផលអត់អត់សមទេបងប្អូនខ្ញុំជឿថាមិនសមទេចិនមិនអាចធ្វើអីផ្ដល់ផលប្រយោជន៍ឲ្យយួនទេចិនមានតែគៀបសង្កត់យួនចិនតែមានតែធ្វើស៊ីយួនចិនមានតែគម្រាមកំហែងយួនអញ្ចឹងការជីកប្រេកនឹងចិនជាអ្នកជីកគឺផ្ដល់ផលប្រយោជន៍ឲ្យចិនគម្រាមកំហែងដល់យួនអឺគៀបសង្កត់ខ្មែរគឺអត់មានកុំសង្ឃឹមថាកុំសុបិនថាចិនហើយនឹងយួននឹងត្រូវគ្នាហើយកុំសុបិនថាចិននឹងបានអូយកអាខ្មែរនឹងប្រៀបបានឧទាហរណ៍ថានំខេកចុះចិនបាននំខេកផោះខ្មែរនឹងមកឲ្យមកដុំឲ្យមកចម្រៀកទៅយួនអត់ទេអត់អាចចឹងបានទេអញ្ចឹងយើងកំភៃថាអូចិនហើយនឹងយួននឹងចែកគ្នាស៊ីជីកប្រេកទៅអឺបងប្អូនអ្នកប្រឆាំងមួយចំនួនថាតក្លៃក៏ថាដល់ពេលជីកប្រេកទៅអាម្ខាងទៀតនឹងបានទៅយួនអាម្ខាងទៀតចិនកាន់កាត់អញ្ចឹងវាប្រៀបបាននឹងយើងយកអាខេកមកឬក៏ភីសាមកទាំងមូលហ្នឹងចិនវាពុះអាមកចម្រៀកឲ្យយួនទៅវាស៊ីមកចម្រៀកខ្លួនឯងអត់បានទេអញ្ចឹងអាហ្នឹងមិនគេហៅចិនអញ្ចឹងមិនគេហៅចិនពួកចិនកុម្មុយនីសវាទីនិយមហើយចិននឹងយួននឹងវាសត្រូវស៊ីសាច់ហត់ឈាមរឿងអីចិនទៅចំណាយលុយរហូតដល់1700លានអឺយកមកជីកប្រេងហើយចែកចំណាញ់ទៅយួន
វាមិនអាចទៅរួចទេវាមិនសមហេតុសមផលទេអញ្ចឹងបានខ្ញុំគិតថាបងប្អូនកំភៃប្រេតនឹងមិនអាចជីកបានទេដោយសារហេតុផលទី3នឹងហេតុផលធំជាងគេហេតុផលទី1ទី2ហ្នឹងគឺបន្ទាប់បន្សំឯងទី1ខ្ញុំថាដោយសារលួចមើលសំនឹងស៊ីលួចធ្វើកូនសិស្សសំនឹងស៊ីហ្នឹងអាហ្នឹងវាសំហេតុផលបើសិនជាអូនសែនហ៊ុនម៉ាណែតហ្នឹងមានគណិតគិតពីជាតិគិតពីហានិភ័យរបស់ប្រជាពលរដ្ឋសំបីតែបន្តិចទៅស្ដាប់សំនឹងស៊ីល្អហើយហើយហេតុផលទី2ដោយសារខ្លាចប្រជាពលរដ្ឋបះបោលហ្នឹងអាហ្នឹងវាបន្តប្រសំដែរព្រោះដោយសារអីពេលណាប្រជាពលរដ្ឋបះបោលពួកតកូលចៅលួចមន់ហ៊ុនសែនហ៊ុនម៉ាណែតនេះមិនខ្លាចសម្លាប់ប្រជាពលរដ្ឋទេអញ្ចឹងវានៅស្រាលជាងអាចំណុចទី3ចំណុចទី3ចំណុចខ្លាចយួននេះគឺមិនអាចប្រកែកបានទេបានស៊ីបានចុកដោយសារយួនពីដើមមិនទាន់ឡើងកាន់អំណាចស្គមហើយមុខផតដោយចៅញៀនគ្រឿងអាភៀនចៅស៊ីមិនគ្រប់ហ្នឹងបងប្អូនចៅលួចបានចៅជួនកាលដោយសារខែភ្លឺទាំងទៅលួចមន់មិនបានខ្លាចអ្នកស្រុកគេដេញកាប់ដោយសារខែភ្លឺលួចមិនបានក្នុងមួយខែវាអាចលួចមានសវត្ថភាពតែប្រហែលថ្ងៃឯងក្រៅពីហ្នឹងវាមានខែភ្លឺហ៎ថា5 10ថ្ងៃចុះវាមានខែភ្លឺវា5 10ថ្ងៃចុះហើយខែអង្គិតហ្នឹងវាបានតែ5 10ថ្ងៃដែលអាចចោលទៅលួចបានលួចបានតែខែអង្គិតអញ្ចឹងផ្ពាល់ហើយផតដៃអត់អេស៊ី5 10ថ្ងៃហ្នឹងវាស្គមអញ្ចឹងខ្ញុំចង់និយាយថាបានស៊ីបានចុកបានធាត់ឡើងមាននេលកាពាក់មានអីគ្រួសារមានមហាខ្លាយជាមហាស្ថីនឹងដោយសារតយួនយកប្រទេសកម្ពុជាជាកម្មសិទ្ធិរបស់ខ្លួនឯងនឹងដោយសារតយួនអញ្ចឹងមិនអាចគ្រួសារតកូលហ៊ុននឹងក្បត់យួនបានទេមិនអាចគ្រួសារតកូលហ៊ុននឹងប្រឆាំងយួនបានទេបានន័យថាយួនប្រឆាំងនឹងការជីកប្រេតនឹងហើយគ្រួសារតកូលហ៊ុននឹងត្រូវតែធ្វើតាមយួនមិនអាចចេញមកប្រឆាំងទេខ្ញុំជឿថាអាចចេញមកធ្វើកទីកទើធ្វើដៀលយួនធ្វើអត់ខ្លាចយួននឹងគ្រាន់តែជាវិធដ្ឋគ្រាន់តែជាការអង្វរកសុំយួនថាខ្ញុំសុំធ្វើប្រតិកម្មធ្វើជាប្រតិកម្មคล้ายคล้ายធ្វើជាឆាក់ account ឲ្យល្អមើលសិនប៉ុន្តែកុំភ័យខ្ញុំមិនជេកទេតាមភេបពិតនឹងពេលដែលនិយាយកទីកទើហើយណាខលទៅយួនទៅជួបយួនស្ពះដល់ពងយួនស្ពះដល់បាតជើងស្ពះដល់ក្តិតអាចយួនណោះខ្ញុំជឿថាអញ្ចឹងគឺពូជគ្រួសារតកោហ៊ុននេះគឺជាគ្រួសារខ្ញុំយួនមកពូជខ្ញុំយួនអស់មួយជីវិតខ្ញុំយួនតពូជជឿខ្ញុំទៅมันអាចប្រឆាំងយួនបានទេហើយដោយខ្ញុំនិយាយមិញហ្នឹងថាអាហ្នឹងជាផលប្រយោជន៍ជីកប្រេទៅឲ្យយួនមកខាងយកដីមកខាងចិនយកកាន់កាន់មកខាងអត់បានទេព្រោះចិនចំណាយលុយ 1.7 billion ចំណាយលុយមកកោត$7,000,000,000រឿងអីចិនចំណាយលុយហើយចែកទៅយួនចែកផលចំណេញទៅយួនបានខេកហើយទៅចែកយួនមកចំណាត់ពីចំណាត់ស៊ីយើងដឹងចរិតយួនហើយតាជើងក្តាមប្រៃមួយហ្នឹងមិនចែកឲ្យយើងស៊ីបបក្តៅផងតាសុំតាខើគ្រោះយកមកឆាលិញជាមួយអំបិលមួយទឹកត្រីហូបបបហ្នឹងវាមិនឲ្យផងចិនវាកំរិះអញ្ចឹងដល់អញ្ចឹងយើងថាចិនទៅ
ចំណាយលុយអស់រាប់កោតដុល្លារហើយទៅចែកផលប្រយោជន៍មួយយួនអាហ្នឹងវាអត់សមហេតុផលទេมันអាចទៅអញ្ចឹងបានទេអញ្ចឹងខ្ញុំសូមទាញតលហីកតែ3ចំណុចសំខាន់សំខាន់ហ្នឹងខ្ញុំតាមពិតមានច្រើនចំណុចប៉ុន្តែខ្ញុំដោយសារពេលវេលាមានកំណត់សូមសង្ខេបតែ3ចំណុចហ្នឹងគឺថាហ៊ុនសែនខ្ញុំសង្ខេបឡើងវិញថាពូជហ៊ុនសែននេះមិនហ៊ានជីកប្រេកទេសូមបងប្អូនកំភៃហើយយើងក៏មិនចង់ឲ្យជីកដែរអញ្ចឹងចំណុច3ហ្នឹងទី1ដោយសារឃើញអំណះអំណាងឃើញហេតុផលត្រឹមត្រូវរបស់លោកប្រធានសមស៊ីលួចធ្វើជាកូនសេះលោកប្រធានសមស៊ីអញ្ចឹងស្ដាប់លួចស្ដាប់លួចធ្វើកូនសេះលួចយកលោកប្រធានសមស៊ីធ្វើជាអាយដុលហើយខ្ញុំដូចខ្ញុំបញ្ជាក់អញ្ចឹងបើលួចស្ដាប់លួចធ្វើកូនសេះអញ្ចឹងតាំងពីដើមមកតាំងពីយូរមកមិនអត់កំណើតមិនត្រូវបដាសាមិនបើក Facebook ឡើងក៏ជេរម្លាយគ្រប់គ្នាអញ្ចឹងឯងគឺបើលួចស្ដាប់ហើយធ្វើតាមដោយឥឡូវនេះថ្ងៃក្រោយគ្រូសាស្ត្រតកោហ៊ុននឹងអាចមានកំណើតខ្លះបាទហើយចំណុចទី2ហ្នឹងដោយសារវាមានអាទិភាពវាមានវិសាលភាពធំជីកប្រេងហ្នឹងប៉ះពាល់ដល់ប្រជាពលរដ្ឋ4ខេត្តអញ្ចឹងអាចប្រជាពលរដ្ឋដែលមានទ្រង់ទ្រាយធំធ្វើការបះបោលធ្វើមហាបាតកម្មធ្វើកោតកម្មអីហ្នឹងវាអាចប៉ះពាល់ដល់អំណាចគ្រួសារតកោហ៊ុនហ្នឹងហើយចំណុចទី3ហ្នឹងដែលចំណុចសំខាន់បំផុតហ្នឹងគឺចំណុចគេហៅថាជំងឺខ្លាចយួនហ្នឹងគឺយួនប្រឆាំងហើយគឺហ៊ុនសែនហ៊ុនម៉ាណែតមិនអាចធ្វើបានទេគ្រួសារតកូលហ៊ុននេះគឺខ្លាចយួនបាក់ស្បាតគឺខ្លាចយួនដោយសារអីដោយខ្លាចយួនជាអ្នកលើកបន្ទប់ឡើងអញ្ចឹងខ្លាចបាត់តំណែងខ្លាចយួនមិនពេញចិត្តមិនហ៊ានប្រឆាំងយួនទេអញ្ចឹងមិនអាចជីកប្រេកតកើតទេថាឥឡូវមុននឹងបញ្ចប់យើងសួរថាតើវាសនាចៅលួយមន3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតនឹងទៅជាយ៉ាងណានៅទៅថ្ងៃក្រោយបើយើងពិភាក្សាមើលថាបើមិនធ្វើតាមចិនចិននឹងខាក់ធ្លាក់ក្អួតតែបើមិនធ្វើតាមយួនយួននឹងចាប់ជំមុចកឲ្យហិតអាចឆ្កែតែបើមិនស្ដាប់សមនឹងស៊ីពលរដ្ឋនឹងចាប់បោចសក់កោក្បាលលៀបក្បាលអញ្ចឹងវាសនារបស់ចៅលួចមន់ហ្នឹងគឺវាសនាចៅដែលមកដឹកនាំប្រទេសហ្នឹងគឺវាអញ្ចឹងគឺទីបញ្ចប់ហ្នឹងគឺងាកទៅចិនចិនធាក់ធ្លាក់អួតងាកទៅយួនយួនចាត់ក្បួចកជំមុចឲ្យហិតអាចឆ្កែងាកទៅប្រជាពលរដ្ឋនឹងចាត់ក្បាលកោសក់បិទលៀបក្បាលនឹងហើយគឺជាវាសនារបស់ចៅដែលមកដឹកនាំប្រទេសនឹងហើយដែលជាវាសនាចៅដែលលួចឆន្ទៈជាពលរដ្ឋខ្មែរនឹងហើយវាសនាចៅដែលលួចជាតិនឹងហើយវាសនាចៅតកូលហ៊ុនដែលក្បត់ជាតិអញ្ចឹងជាចុងក្រោយខ្ញុំសូមផ្ដាំទៅបងប្អូនចេះថាយើងទាំងអស់គ្នាជាកូនធម៌សំរងស៊ីយើងត្រូវតែមានការអំណត់អត់ធន់យើងត្រូវតែតស៊ូទៅមុខទៀតយើងត្រូវតែថែរក្សាសុខភាពឲ្យបានល្អដើម្បីរងចាំមើលថ្ងៃអន្តរាយនៃគ្រួសារចៅលួចមន3ចំនួនហ៊ុនសែនហ៊ុនម៉ាណែតអញ្ចឹងជាចុងក្រោយសូមបងប្អូនរីករាយនៅទិវាមេដាពិភពលោក Happy Mother Days ហើយមុននឹងបញ្ចប់សូមមើល comment បងប្អូនបន្តិចសិន
ដូចជាអត់មាន common អីទេហើយ